អ្នកនបាទថ្ងៃនេះខ្ញុំមានដំណឹងពិសេសមួយគឺទាក់ទងទៅនឹងការប្រម៉ូសិនពិសេសបាទការប្រម៉ូសិនពិសេសបាទការប្រម៉ូសិនផ្សេងគេយើងធ្វើទៅលើប្រម៉ូសិនពិសេសដូចជា JBL Flip 4 Clip 2ហើយនិង JBL Go ដែលមានការប្រម៉ូសិនចុះតម្លៃទៅដល់ 30% បាទការប្រម៉ូសិនហ្នឹងគឺធ្វើឡើងត្រឹមតែរយៈពេល1ថ្ងៃតែប៉ុណ្ណោះអញ្ចឹងគឺបងប្អូនដែលចង់បានតម្លៃប្រម៉ូសិនពិសេសគឺបងប្អូនអាចរស់រាន់ឡើងបាទហើយការប្រម៉ូសិននេះយើងធ្វើនៅថ្ងៃទី1ខែកក្កដាឆ្នាំ2018បាទគឺធ្វើទូទាំងប្រទេសកម្ពុជាតែម្ដងអញ្ចឹងគឺបងប្អូនដែលមកទិញតន់ឬមិនតន់គឺស្ដាយរយៈពេលឆ្នាំបាទហើយបងប្អូនដែលត្រូវការរមូលកថាខ្ញុំចង់កក់មុនអញ្ចឹងគឺបងប្អូនអាចមកកក់បានឬមិនវិញកក់លេខទូរស័ព្ទកក់ជាលុយក៏បានដែរបាទហើយរយៈពេលគឺមានតែមួយថ្ងៃគត់គឺក្នុងមួយឆ្នាំនោះគឺមានតែមួយថ្ងៃគត់បាទដែលមានប្រម៉ូសិនទៅលើបាទមាន3 model បាទទី1គឺ Flip 4ហើយតម្លៃ Flip 4ហ្នឹងគឺការយើងលក់ធម្មតាគឺតម្លៃ$100តែយើង promotion ចុះពី$100នៅសល់តែ $70តែប៉ុណ្ណោះបាទហើយចំពោះ Flip 2វិញគឺបញ្ចុះតម្លៃពី $55មកសល់ត្រឹមតែ$35តែប៉ុណ្ណោះបាទហើយចុងក្រោយគឺ JBL Go ដែល promotion នេះគឺចុះ 30% នៅសល់តែ$25តែប៉ុណ្ណោះបាទការតម្លៃរបស់វាមុនគឺរហូតទៅដល់$35គឺឱកាសហ្នឹងគឺកម្រមានបាទមានឱកាសប្រាក់ហើយបងប្អូនអើយអត់ទិញស្ដាយក្រោយហើយបាទអត់ទិញស្ដាយក្រោយយកពេលមួយឆ្នាំបាទភ្នែកពេលមកអត់ទិញកំបិលហើយបាទចំពោះទីតាំងរបស់ខ្ញុំគឺស្ថិតនៅក្នុងផ្សារទំនើប City Mall ជាន់ត្រដីអញ្ចឹងគឺបងប្អូនដែលត្រូវការ JBL ដែលបញ្ចុះតម្លៃគឺជួបគ្នាថ្ងៃទី1ខែកក្កដាឆ្នាំ2018ដែលមានទីតាំងស្ថិតនៅក្នុងផ្សារទំនើប City Mall ជាន់ត្រដីបាទដែលមានលេខទូរស័ព្ទ0703951013និងលេខផ្សាយទៀត0938882666បាទហើយសូមបញ្ជាក់ចុងក្រោយយើងបញ្ជាក់ម្ដងទៀតថាការប្រម៉ូសិននេះគឺធ្វើឡើងតាមមួយថ្ងៃទេគឺថ្ងៃទី1ខែកក្កដាឆ្នាំ2018បើសិនជាតិចអត់ទាន់គឺបាទបិទហើយបាទគឺតែតិចអត់ទាន់គឺអានេះឡើង$100វិញហើយអានេះគឺឡើង $35ឡើងវិញបាទគឺឡើងតម្លៃដើមទាំងអស់អញ្ចឹងគឺឱកាសហ្នឹងគឺមានតែមួយថ្ងៃទេបញ្ជាក់ហើយបញ្ជាក់ដងទៀតបាទថាតែតិចមិនទាន់ផ្ដាច់ឆ្នាំហើយបាទអញ្ចឹងគឺមកតិចហើយមកបាទគឺថ្ងៃទី1ខែកក្កដាឆ្នាំ2018បាទបងប្អូនដែលត្រូវការគឺបងប្អូនត្រៀមលក្ខណៈឲ្យហើយមកបាទដល់ថ្ងៃទី1គឺប្រុចយកមកអញ្ចឹងគឺតែអត់ទាន់អត់ទាន់ទេមាន Flip 4 Clip 2ហើយនឹង JBL Go បាទបាទដែល Flip 4តម្លៃពីមុនគឺ$100អញ្ចឹងបញ្ចុះតម្លៃ30%នៅសល់ត្រឹមតែ$70តែប៉ុណ្ណោះបាទច្រើនមែនទែនបញ្ចុះតម្លៃរហូតដល់បើគិតជាលុយវិញគឺ$30បាទមិនតិចទេបាទចំណេញ$30ហើយ Clip 2តម្លៃដើមគឺ$55បញ្ចុះតម្លៃ 30% នៅសល់ត្រឹមតែ$35តែប៉ុណ្ណោះបាទហើយនឹង JBL Go តម្លៃ$35បញ្ចុះនៅសល់ត្រឹមតែ$25អញ្ចឹងគឺចុះច្រើនមែនទែនបាទចុះហើយចុះហើយបាទសម្រាប់បងប្អូនដែលចង់បាននៅ JBL Flip 4 JBL Clip 2 JBL Go ដែលកាលពីមុនតម្លៃរបស់វានឹងគឺលក់តម្លៃខ្ពស់ឥឡូវនេះគឺចុះតម្លៃពិសេសបាទនៅសល់តែតម្លៃអាចថាអូទទួលយកបានបាទគឺបងប្អូនដែលគាត់មិនសូវមានថវិកាហើយក៏បងប្អូនខ្លះគាត់មានហើយតែគាត់ចង់សំលុយអញ្ចឹងគឺគាត់អាចបាទថ្ងៃទី1ខែកក្កដាឆ្នាំ2018គឺបញ្ចុះតម្លៃពិសេសគឺ 30% បញ្ចុះតម្លៃមានតែមួយថ្ងៃគាត់ក្នុងរយៈពេលមួយឆ្នាំគឺមានតែមួយថ្ងៃបាទអញ្ចឹងគឺបងប្អូនចូលនៅឡើងបាទកុំភ្លេចនៅថ្ងៃទី1ខែកក្កដាជួបគ្នាទាំងអស់គ្នាបាទបញ្ចុះតម្លៃ 30% បាទវាហៅថាបញ្ចុះតម្លៃភ្នែកបន្តបាទអរគុណចាស់បងប្អូនអរគុណសម្រាប់ការតាមដានវីដេអូមួយនេះសង្ឃឹមថាថ្ងៃទី1នឹងជួបគ្នាទាំងអស់គ្នាបាទអរគុណបាយបាយ